មនុស្សគ្រប់គ្នាសុទ្ធតែត្រូវការលំនៅឋានសមរម្យមួយសម្រាប់គ្រួសារបច្ចុប្បន្នលំនៅឋានក្នុងបុរីមានការពេញនិយមយ៉ាងខ្លាំងពីសំណាក់ប្រជាជនខ្មែរប៉ុន្តែសូមចងចាំថាមិនមែនគម្រោងបុរីទាំងអស់សុទ្ធតែដូចគ្នានោះទេមានគម្រោងខ្លះស្របច្បាប់រីឯគម្រោងខ្លះទៀតក៏មិនស្របច្បាប់ដែរដូច្នេះដើម្បីជៀសវាងពីបញ្ហាអ្នកត្រូវតែជាអ្នកទិញដ៏វៃឆ្លាតម្នាក់អ្នកត្រូវតែសួររកឯកសារស្របច្បាប់មួយចំនួនជាមុនសិន realestate.com.kh សូមបង្ហាញពីឯកសារសំខាន់5ប្រភេទដែលអ្នកត្រូវតែពិនិត្យជាមួយម្ចាស់គម្រោងបរិយាមុនពេលអ្នកចុះហត្ថលេខាលើកិច្ចព្រមព្រៀងទិញលក់1ការចុះបញ្ជីក្រុមហ៊ុនកុំខ្លាចក្នុងការស្នើសុំពិនិត្យលិខិតចុះបញ្ជីក្រុមហ៊ុនពីអ្នកអភិវឌ្ឍអ្នកត្រូវសួររកលិខិតចុះបញ្ជីក្រុមហ៊ុនដើម្បីប្រកាសថាក្រុមហ៊ុនអភិវឌ្ឍនោះអាចធ្វើអាជីវកម្មស្របច្បាប់បាន2អាជ្ញាប័ណ្ណសាងសង់គម្រោងដំណើរការគឺត្រូវមានអាជ្ញាប័ណ្ណសាងសង់ពីក្រសួងដែនដីជាមុនសិនដូចនេះអ្នកត្រូវស្នើសុំមើលអាជ្ញាប័ណ្ណនេះមុនពេលអ្នកចុះហត្ថលេខាលើកិច្ចព្រមព្រៀងទិញលក់3អាជ្ញាប័ណ្ណបូរីអាជ្ញាប័ណ្ណបូរីត្រូវចេញដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានអាជ្ញាប័ណ្ណនេះអាចធានាបានតកតងនឹងគុណភាពសំណង់ការរចនាប្លង់ដើមទុនផែនការលក់និងឯកសារពាក់ព័ន្ធមួយចំនួនសូមចងចាំថាដែលហៅថាបរិយបានតើតើមានគ្រប់លក្ខខណ្ឌតម្រូវរបស់ក្រសួង4ប្លង់រឹងប្លង់រឹងរបស់គម្រោងបរិយមាន2ប្រភេទដាច់ពីគ្នាទី1គឺប្លង់រឹងមេរបស់គម្រោងទាំងមូលទី2ប្លង់រឹងនៃក្បាលដីដែលបានកាត់បំបែករួចសម្រាប់សង់ផ្ទះនីមួយៗនៅក្នុងគម្រោងនៅពេលអ្នកទិញគម្រោងនេះប្លង់ដែលបំបែករួចនឹងត្រូវផ្ទេរជាកម្មសិទ្ធិរបស់អ្នក5ការទទួលស្គាល់ប្លង់មេរបស់គម្រោងអ្នកត្រូវត្រួតពិនិត្យមើលថាប្លង់មេរបស់គម្រោងបានអនុម័តដោយក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ត្រឹមត្រូវដែរឬទេបើមានត្រឹមត្រូវអ្នកអភិវឌ្ឍទំនងជាមិនខ្លាចនឹងបង្ហាញឲ្យអ្នកឃើញនោះទេសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះចំពោះព័ត៌មានបន្ថែមតាក់ទងទៅនឹងអចលនទ្រព្យសូមចូលទៅកាន់គេហទំព័រ realestate.com.kh